អ្នកគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីឈុំវតីស្វាមីសាររភាពត្រង់ត្រង់ថាភរិយាមានចំណុចពិសេសតារាសម្ដែងឈុំវតីបានដឹកដៃគូស្នេហ៍លោកបណ្ដិនរតហ៊ូរយសាហៅលោកណេញរៀបការតាមប្រពៃណីខ្មែរត្រឹមត្រូវដែលពិធីមង្គលនេះបានរៀបចំឡើងនៅផ្ទះអពុកខ្មែករបស់វតីគឺលោកតតិរិនត្រូវជាអ្នកដឹកនាំសម្ដែង ភាពយន្តលើបីឈ្មោះនៅសង្កាត់ទួលសង្កែខណ្ឌឫស្សីកែវរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី4ខែឧសភាឆ្នាំ2020នេះខ្សែត្បិតមង្គលការរបស់វតីចំពេយដែលបានបន្តស្ងាត់ជំងឺកូវីដ -19 មែនប៉ុន្តែគេឃើញមានតារាសិល្បៈរួមអាជីពចិត្តสนัทមួយចំនួនទៅអបអរសាទរមានដូចជាលោកតេបរុនដារ៉ូបិរីយ៉ាពេជ្រអវិសារចនារាវឌីណាក់ស្រីណាដួងសូរិមាពៅលីដាពៅពិសិដ្ឋ ចនច័ន្ទតារាសុធាពិសិដ្ឋជាដើមឈុំវុទីបានឲ្យដឹងថានាងរិទ្ធរាយណាប្រូតថាមង្គលការរបស់នាងចាំពេលដែលប្រទេសកម្ពុជាមានវិបត្តិមានជំងឺ Covid-19 មិនតនស្ងាត់តែមិត្តភ័ក្តិនិងបងប្អូននៅតែមកចូលរួមយ៉ាងច្រើនក៏ក។ដោយឡែកស្វាមីរបស់វុទីលោកណេញបាននិយាយដោយរិទ្ធរាយថាលោកស្រីឡាញ់វុទីជាង3ឆ្នាំហើយដែលចំណុចពិសេសរបស់ភរិយាលោក គឺមិនត្រឹមតែមានរូបសម្រស់ស្អាតសុភមង្គលនោះទេប៉ុន្តែថែមទាំងជាអ្នកមានទេពកុសលល្អក្នុងសិល្បៈហើយ লোককে ពេញចិត្តនាងទាំងក្នុងនិងក្រៅសិល្បៈតែម្ដងអ្វីដល់ពិសេសនោះលោកនាងថាបែរដែល লোককে មានអារម្មណ៍ថាឯកោគឺមានតែវុត័យនេះឲ្យដែលធ្វើឲ្យ লোককে សប្បាយចិត្តគ្រប់ពេលតែម្ដង ឈុំវុទីបន្ថែមថាដោយសារតែជំងឺកូវីដ19នៅតែមិនទាន់ស្ងប់មូលហេតុនេះហើយនាងនិងស្វាមីដែលមានគម្រោងចេញទៅដើរលេងកម្សាន្តក្រេបច័ន្ទទឹកខ្មុំនៅក្រៅស្រុកនោះនឹងផ្អាកមួយអន្លើសិនហើយរង់ចាំពេលវិលអំណោយផលល្អទៅចិញ្ចឹមទៅក្រៅប្រទេសដែលនាងនិងស្វាមីចង់ទៅដោយឡែកគម្រោងយកកូនវិញទាំងវុទីនិងស្វាមីសិតតែចង់បានក្នុងពេលឆាប់ៗនេះតែម្ដងនឹងគលការរបស់ឈុំវុទី ធ្វើតាមមួយព្រឹកប៉ុណ្ណោះគឺមិនមានការវិធីជប់លៀងនៅពេលល្ងាចនោះទេព្រោះតែអ្នកមិនចង់ឲ្យមានការជួបជុំត្រង់ត្រីធំដោយសារការឆ្លងកូវីដ19ដែលមិនទាន់ស្ងាត់ទោះជាអ្នកបានកក់ទីតាំងនៅកោះពេជ្រហើយក៏ដោយប៉ុន្តែការរៀបការចំជប់លៀងត្រង់ត្រីធំត្រូវបានលើកពេលទៅធ្វើនៅពេលស្ងាត់កូវីដ19នៅពេលខាងមុខនេះវិញ